khăn đau cắt mà plơ đi du đang thầm miên kệ bạc hàng cái áo tự chủ là thao chẳng sao mơ cái đã bay đầm lại nó khăn lờ môi rồi pram yen môi rồi pram yen tệ vậy vì thao miền tên đầm lại nữa đại khơi miền nữa là bông bồn hay khơi cái đã bay thao chẳng còn nó kết tha cái áo cái con hiếp mày tứ đò tập về trong đằng trâu từ được mơ cái áo kề miền ơi xài cái nát cái áo kia lần nơi sát hay mốt mưa tới gò ở xóm rùm hay bờ tha cái áo class xài cái nát cái nơi là ó hay ở mốt cái cua xóm đá đầm lái con miên lơ pi mà rồi pram về đừng làm từ pram của mũi pram bảy rồi vậy chẳng á đôi mơ một cái áo của mình đi lần nơi chụt xài cái nát cái nơi là ó đây lơ vô mà mơ pi bay mình sao tập pan ôn dù kỹ này là pi khô một cái cọc chụt đây là một mà tha dương sli bán á mơ sách cái nát cái bông ôn cái nhà nipan ôn dù kỹ này trời mệt hay đầm lái ấy được vậy bảy rồi sai sập dền hay khăng này bánh cả sai như rồng cò miền grupo prao to mùi mà rồi pram yen tê tại những grupo chả là mà ngay mà po miền tăng bị sai cả mặt cò tiệt đầm lái mà rồi pram yen được ấy cái đã bay mà rồi pram yenสบายជើង105 yen ដែរចានេះលើកយកមកចំអាត្រូវជើងខ្លួនឯងមកលេខ38ពោអីក៏មានដែរប៉ាតាក៏មានកែងក៏មានអាខ្ពស់ទៀតរើសទៅ105 yen ហើយចង់ដឹងលោរបស់គេសាកមកគូមើលនេះមើលម៉ូតគេនៅល្អជាតាអត់មានដាច់អត់មានលហើយទេបងប្អូននេះហើយបើជើងគេអាបើជើងប្រេនគេពាក់រៀងសឹកអញ្ចឹងទៅគេដូចថាគេចង់ដូរម៉ូតអញ្ចឹងគេជំរុះណាបងប្អូនអ្នកនៅស្រុកគេអ្នកខ្លះក៏អាវគេជំរុះគេអត់ចោលទេគេស៊ូលក់ចេញតាមអនឡាញថោកហើយអ្នកទិញបន្តក៏ប្រម៉ូទិញពីនេះតិចទៅនោះតិចបានយកមកដាក់លក់អញ្ចឹងបានបាត់អ្នកខ្លះគេបើកហាងឯងគេលក់តាមផ្លូវបងប្អូនដូចកៅក្រោមឆាត់អីហ្នឹងនៅស្រុកជប៉ុននេះបងប្អូនធ្វើទៅបតាជាប្រទេសគេជឿនលឿនហើយសបោការងារធ្វើមែនប៉ុន្តែអ្នកពាក់កៅអត់ជុះគឺនៅតែមានអ្នកពាក់មិនថាសាសជប៉ុនឬក៏សាសណាទេហើយមិនថាក្មេងៗស្ទាវឬមនុស្សចាស់ទេមានអ្នកចូលចិត្តពាក់កៅអត់ជុះដូចគ្នាជាពិសេសក្មេងស្ទាវគេចូលចិត្តលេងម៉ូដដោយសារតាមកៅមកទឹកកៅអត់ជុះនឹងវាចម្រុះទៅដោយប្រេនណាអញ្ចឹងហើយអ្នកគេបកែរើសប្រេនយកមកស្លៀកពាក់ស្លៀកចេញមកគឺថាដូចកៅថ្មីអញ្ចឹងអ្នកណាមើលមិនដឹងគេថាកៅនឹងថ្មីហើយថ្លៃហើយតែក៏ពិតទៅអ្នកគេបកែលេងម៉ូដសោះគេបកែរើសម៉ូដគេបកែតុបតែងខ្លួនមានអីចំណេញបដ ாய் ហើយនេះពីអ្នកម៉ែកូនមើលនៅក្រៅនោះទេឥឡូវអង្គចូលដល់ក្នុងហាងគេហើយមកមើលកាបូបនេះមកម៉ែឃើញអាកាបូបរោមនេះតំណងកក់ក្ដៅសាកយកមកលោរបស់គេមើលមានអីកក់ក្ដៅរបស់គេមែនប៉ុន្តែបានទិញទេថ្ងៃហ្នឹងគិតថារស់រន់ប្រញាប់នំកូនទៅដើរលេងនៅសួនណូហើយដើរចេញមកនឹងរៀងរសៀលដែរហើយក៏មិនបានចូលមើលអីរបស់គេច្រើនតែរើកាកាយរបស់គេប៉ុណ្ណឹងមិនច្រើនទៀតគិតថាចាំថ្ងៃណាមានពេលច្រើនជាងនឹងតម្រង់មកនឹងតែម្ដងអត់មានតាណាផ្សេងផ្សាយទៀតទេព្រោះចាប់ពីឥឡូវទៅគឺកាន់តែល្ងាទៅហើយបើថាយើងរើសបានកៅអៅថោកហើយមើលទៅគោសមដែរមកពាក់ដោះកុយមករដូវណែបងប្អូនហើយមិននាំអូនយុគិចូលហាងទៅជួសនឹងហ៎គេរើសបានមួកនឹងមួយឥឡូវពាក់វិកហើយគេថាមួកគេរើសនឹងគេត្រូវចិត្តគេណាប៉ុន្តែគេថានៅស្ដាយគេអត់បានទិញយករៀងពណ៌ស្វាយរៀងពណ៌ផ្កាតបៃព្រៃមួយទៀតគេចង់ទិញមួយទៀតហ្នឹងគេនឹកឃើញចង់ទិញផ្ញើពីខួបគេនឹកឃើញដល់ពីខួបដែរថាបងប្អូនគេនឹងឲ្យតំណមទៅទិញអីវ៉ាន់ទៅទិញអីក៏ដោយតែតែនឹកឃើញចង់ទិញផ្ញើគ្នាហើយមិនដែរភ្លេចទេដល់លើនាំគ្នាដើរមកដល់នេះទៀតហើយអូនយុគីគេនឹកឃើញចង់មកដើរលេងនៅនេះទៀតពេលនាំគ្នាដើរមកដល់ឃើញខ្ទឹមព្រៃពងដោះល្អនេះនៅស្រុកខ្មែរយើងនៅស្រុកណាទេខ្ញុំភ្លេចខែទៅគេហៅថាបក្រាវនេះឃើញដោះពីនឹងទៅប៉ុន្តែគ្មានអ្នកណាគេដកទេហើយវាប្រកែនាំគ្នាមកដោះកន្លែងហ្នឹងទៀតណាចង់ដកទាំងរឹសមកអត់បានហើយចេះតែនាំគ្នាដើរលេងទៀតទៅមកឃើញផ្លែនេះទៀតដែរផ្លែគេទាំងចកោមហើយពងពេញទុំល្អផ្លែនេះអត់ពុលទេណានេះខ្ញុំធ្លាប់ភ្លក់ហើយធ្លាប់លេបព្រោះតែមានមិត្តភក្តិជនជាតិជប៉ុនគាត់ថាគាត់ធ្លាប់ភ្លក់ហើយគ្រាន់តែថាវាអត់សូវឆ្ងាញ់អញ្ចឹងណាអញ្ចឹងហើយបានជាអត់មានគេញ៉ាំប៉ុន្តែបពោវិញណែឡើងក្រហមដូចអាផ្កាម៉ោង10ពេលយកទៅលេបឲ្យអូនជូគីទៅម៉ែឡើងក្រហមហើយអូនជូគីគេអត់ជួយចិត្តទេបបោមាត់ក្រហមពេកខុសពីម៉ែបាត់ក្រហមអត់ស្អាតហ្មងចាឥឡូវវីដេអូនេះគឺដល់ទីបញ្ចប់ហើយបាយជម្រាបលាបងប្អូនទាំងអស់គ្នា